ទស្សនវិកជនទីមេត្រីពាក់ព័ន្ធទៅនឹងការប្រកួតលីកកំពូលអេស្ប៉ាញឡាលីកាក្រុមរៀលម៉ាឌ្រីតនៅតែបន្តឈរនៅលើកំពូលតារាងដដែលបន្ទាប់ពីចាញ់ក្រុមអេស្ប៉ាញ៉ុល2-1ក្លឹបបតរអេស្ប៉ាញរៀលម៉ាឌ្រីតនៅតែឈរកំពូលតារាងដោយមាន17ពិន្ទុស្មើជាមួយនឹងក្លឹបអាត្រីទីកូម៉ាឌ្រីតនិងរៀលសូស៊ីដេតនៅក្នុងលីកឡាលីកា 2021-2022 ត្បិតក្លឹបរបស់លោកខាឡុនសូឡេទីបានចាញ់ក្រុមអេស្ប៉ាញ៉ុល2-1នៅក្នុងសប្តាហ៍ទី8ដែលនេះមានរយៈពេល8ថ្ងៃដែលរៀលម៉ាឌ្រីតនៅតែមិនទាន់រកបានជ័យជំនះមកវិញបន្ទាប់ពីយកឈ្នះ6-1ទៅលើក្រុមម៉ាឡូកាសម្រាប់ជើងទី1ក្នុងចំនួនអេស្ប៉ាញ៉ុលរកបាន2គ្រាប់ដោយជាការសុតពីកីឡាកររ៉ូលដេថូម៉ាស់និងកីឡាករអាឡិចវីដាល់ខណៈគូប្រជែងរៀលម៉ាឌ្រីតរកបានដោយកីឡាករការីមបេនស៊ីម៉ានៅនាទី71ហើយរូគេក៏កំពុងរកបាន9គ្រាប់ច្រើនជាងគេបន្តអសានផងដែរនៅរដូវកាលនេះដែលបច្ចុប្បន្នក្លឹបអេស្ប៉ាញ៉ុលដែលដឹកនាំដោយលោកវីសិនតេម៉ូរីណូមានត្រឹមតែ9ពិន្ទុឈរនៅលេខរៀងទី13ក្នុងតារាងពិន្ទុដោយត្រូវជួបក្រុមកាឌីសនៅសប្តាហ៍ទី9បន្តទៀតនេះជាការចាញ់លើកទី3ប្រកួតចុងក្រោយរបស់ក្លឹបរៀលម៉ាឌ្រីតបន្ទាប់ពីបានស្មើគ្នាដោយគ្មានគ្រាប់សុទ្ធបញ្ចូលទីជាមួយនឹងក្លឹបវីឡារៀលនិងចាញ់2-1ជាមួយក្រុមស្រេហ្វនៅ UCL ហើយតាមរយៈលទ្ធផលនេះបានក្លាយជាវិបត្តិយ៉ាងខ្លាំងចំពោះលោកខាឡុនសេឡទីដែលត្រូវដោះស្រាយឲ្យបានលឿនបំផុតមុនពេលជំនួបក្តៅខ្លាំងប៉ះខ្លាំងអ៊ីក្លាសស៊ីកូនៅលីកអេស្ប៉ាញប៉ះជាមួយនឹងក្រុម FC បាសេឡូណាដែលជាក្រុមជួបវិបត្តិធ្ងន់ធ្ងររដូវកាលនេះ